រុស្ស៊ីត្រៀមដាក់ពង្រាយកំជ្រួចຂະຫນາດຍักษមានសមត្ថភាពគំទេចផ្ទៃដីប៉ុនចក្រភពអង់គ្លេសរុស្ស៊ីកំពុងតែរៀបចំផែនការដាក់ពង្រាយកំជ្រួចនុយក្លេអ៊ែរអន្តរទ្វីបຂະຫນາດຍักษដល់សហប្រំផ័តរបស់ខ្លួនដែលមានឈ្មោះថាសាតាន2នៅລະດើឆ្លឹកជាជ្រោះនេះនេះបើយោងតាមសារព័ត៌មានដស័នបានជិតផ្សាយនៅថ្ងៃទី23ខែមេសាឆ្នាំ2022លោកឌីមេត្រីរកូស៊ីនប្រធានទីភ្នាក់ងារអវកាស រ៉ូស្កុំស្មូសរបស់រុស្ស៊ីបានមកកាន់ពីគោលដៅមហិច្ឆតារបស់វិមានក្រំឡាំងដើម្បីដាក់ពង្រាយសាតាន2ឬ SR 28សາມາດពលត្រាំតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបានបញ្ចេញសារលបបទទូចបានជោគជ័យលើកម្ជួយប្រភេទនេះកាលពីថ្ងៃទី20ខែមីនាកន្លងទៅជាមួយគ្នានេះរុំជាមួយនឹងវីដេអូបង្ហាញពីសកម្មភាពកម្ជួយដ៏ធំសម្បើមប្រវែង35ម៉ែត្រដែលបានបញ្ចេញពីក្រំដី Satant 2មានសមត្ថភាពអាចហោះរយៈចម្ងាយ15000គីឡូម៉ែត្រដែលអាចផ្ទុកក្បាលក្របរួមទាំង نيك ្លូអែបានច្រើនជាង20គ្រាប់និងមានសក្តានុពលក្នុងការកំទេចទីតាំងដែលមានផ្ទៃដីទំហំប៉ុនចក្រភពអង់គ្លេសយោងតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋ TASS បានស្រង់សម្ដីលោករកូស៊ីនដែលបានថ្លែងថា អង្គភាពមួយនឹងត្រូវដាក់ពង្រាយទៅកាន់ទីក្រុង User ចម្ងាយប្រហែល29000គីឡូម៉ែត្រ phía ខាងកើតនៃទីក្រុងមូស្គូរួមជាមួយនឹងកម្ជុយសាតាន2នៅចុងឆ្នាំនេះគួររំលឹកថាការបាញ់មីស៊ីលកម្ជុយសាតាន2ទទួលបានជោគជ័យប្រធាននាយធិបតីផ្លាដမီប្រូទីនបានលើកឡើងថាការសាឡាងប្រកបដោយជោគជ័យនៅក្នុងកម្ជុយសាតាន2 នឹងខ្ល้ายជាការផ្សាសាសំខាន់ទៅកាន់ពិភពលោកដើមមូលជាពិសេសដើម្បីពង្រឹងសក្តានុពលប្រយុទ្ធរបស់កងកម្លាំងប្រដាប់អពវុធនិងធានានៅសวัสดิភាពរបស់រុស្ស៊ីពីការកម្រើកកំហែងពីខាងក្រៅចំពោះអត្ថបទព័ត៌មាននេះសូមជម្រាបតបប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា